ាទលោកនៅនាងនឹងទូរទស្សនិកជនជាទីគោរពស្កាយញូសូមលើកយកនៅបទវិភាគអន្តរជាតិដែលនិយាយអំពីផ្លូវរដឹករដប់នៅខាងមុខសម្រាប់ប្រធានាធិបតីថ្មីលោកជូបៃដិនលើទំនាក់ទំនងការទូតចិននិងអាមេរិកបាទទុបីប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានដេសែតមិនទទួលព្រមចុះចាញ់ក៏ដោយក៏ការបោះឆ្នោតជ្រើសរើសប្រធានាធិបតីអាមេរិកឆ្នាំ2020បានបញ្ចប់ហើយអតីតអនុប្រធានាធិបតីជូបៃដិនបានចាប់ផ្ដើមអន្តរកាលនៃការផ្លាស់ប្ដូរតំណែងប្រធានាធិបតីជាផ្លូវការហើយមនុស្សជាច្រើននៅក្រុងប៉េកាំងក្រុងវ៉ាស៊ីនតោននិងកន្លែងផ្សេងទៀតសង្ឃឹមថារដ្ឋបាលលោកជូបៃដិនដែលចូលមកនឹងនាំឲ្យទំនាក់ទំនងចិននិងអាមេរិកត្រឡប់ក្រោយមកវិញពីចំណោទច្រាំងថ្មប៉ុន្តែវាអាចជាការគិតប្រកបទៅដោយបំណងប្រាថ្នាថារដ្ឋបាលថ្មីអាចប្រមូលនិន្នាការបានយ៉ាងងាយស្រួលនិងចាប់ផ្ដើមការធ្វើទំនាក់ទំនងជាថ្មីឡើងវិញលោកជូបៃដិនដែលត្រូវចូលកាន់តំណែងនៅថ្ងៃទី20ខែមករាឆ្នាំ2021ខាងមុខគឺប្រឈមទៅនឹងបញ្ហាក្នុងស្រុកដែលគួរឲ្យព្រួយបារម្ភដែលជាពិសេសគឺការរីករាលដាលនៃជំងឺ COVID-19 និងសេដ្ឋកិច្ចដែលកំពុងធ្លាក់ចុះយ៉ាងខ្លាំងគាត់បានអញ្ជើញអ្នកវិទ្យាសាស្ត្រឲ្យចូលក្នុងក្រុមត្រៀមចូលកាន់តំណែងរបស់គាត់ដើម្បីប្រុងប្រៀបចំពោះកិច្ចការលំបាកលំបាកដែលត្រូវរដ្ឋបាលលោកប្រជុំកិច្ចសហប្រតិបត្តិការជាមួយប្រទេសចិនអាចជាកត្តាចាំបាច់សម្រាប់ភាពជោគជ័យរបស់គាត់នៅក្នុងការដោះស្រាយជំងឺរាតត្បាតនិងវិបត្តិសេដ្ឋកិច្ចនៃសហរដ្ឋអាមេរិកនៅពេលដែលករណីជំងឺឆ្លង COVID-19 លើសកលលោកបន្តរីកធំឡើងវាចាំបាច់ណាស់សម្រាប់រដ្ឋបាលទាំងពីរក្នុងការធ្វើការរួមគ្នាដើម្បីបញ្ចប់នូវវិបត្តិសុខភាពពិភពលោកនេះឲ្យបានឆាប់ការបោះឆ្នោតមួយនឹងមិនអាចលុបបំបាត់រាល់ការទាស់ទែងគ្នារវាងសហរដ្ឋអាមេរិកនិងចិនបានឡើយការងើបឡើងយ៉ាងឆាប់រហ័សរបស់ចិនបានធ្វើឲ្យមានការប្រឈមចំពោះឥទ្ធិពលរបស់សហរដ្ឋអាមេរិកលើផ្នែកជាច្រើនតាំងពីបច្ចេកវិទ្យារហូតដល់អភិបាលកិច្ចសកលលោកហើយតាមទស្សនៈរបស់សហរដ្ឋអាមេរិកមិនថាអ្នកណាក៏ដោយនៅក្នុងសេតវិមានឡើយសហរដ្ឋអាមេរិកចាំបាច់ត្រូវធ្វើអ្វីគ្រប់យ៉ាងដែលអាចធ្វើទៅបានដើម្បីរុញច្រានប្រឆាំងទៅនឹងការប្រកួតប្រជែងរបស់ចិនចំពោះអំណាចកិត្តិយសានុភាពនិងគុណតម្លៃអំពីសេរីភាពរបស់ខ្លួនអ្នកនយោបាយសហរដ្ឋអាមេរិកគ្រប់និន្នាការទាំងអស់ហាក់ដូចជាឯកភាពលើឬមួយនេះគឺសហរដ្ឋអាមេរិកត្រូវតែតឹងរឹងនិងតឹងតែងចំពោះចិនមនុស្សជាច្រើនបានជំទាស់ថាការពន្ពងឲ្យមានការចូលពាក់ព័ន្ធដោយរដ្ឋបាលសហរដ្ឋអាមេរិកមុនមិនបានជោគជ័យក្នុងការផ្លាស់ប្ដូរប្រទេសចិនឡើយហើយឥឡូវនេះចិនបានក្លាយទៅជាការគំរាមកំហែងយ៉ាងខ្លាំងដល់ផលប្រយោជន៍ជាតិរបស់អាមេរិកទៅទៀតទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងចិនបានប្រទាញប្រទុងគ្នាយ៉ាងខ្លាំងនៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះដែលវាហួសពីការអាចជួសជុលបានដល់ងាយគ្រប់ចំណុចក្រហមនៅក្នុងទំនាក់ទំនងត្រូវបានលេចឡើងតាំងពីកោះតៃវ៉ាន់ទៅសមុទ្រចិនខាងត្បូងនិងពីពាណិជ្ជកម្មរហូតដល់បច្ចេកវិទ្យាខ្ពស់ទៀតគេក៏ត្រូវត្រៀមផងដែរសម្រាប់អ្វីដែលរដ្ឋបាលសពថ្ងៃលោកដូណាល់ត្រាំដែលខ្វះការពិចារណាអាចនឹងធ្វើនៅថ្ងៃចុងក្រោយរបស់ខ្លួនចំពោះទំនាក់ទំនងដែលបានបំផ្លាញរួចទៅហើយនេះងាកក្រោយបន្តិចនៅក្នុងបទសម្ភាសន៍តាមវិទ្យុនៅថ្ងៃទី12វិច្ឆិកាគឺរដ្ឋមន្ត្រីការបរទេសលោកម៉ៃផាពីអូបានអះអាងថាតៃវ៉ាន់មិនដែលបានជាផ្នែកមួយនៃប្រទេសចិនទេដែលការថ្លែងនោះជាការឆ្លងបន្ទាត់ក្រហមគឺការហាមឃាត់ក្នុងទំនាក់ទំនងរបស់ទីក្រុងប៉េកាំងយ៉ាងច្បាស់រដ្ឋបាលលោកត្រាំអាចនឹងវាយកំទេចឆ្នាំងមួយឲ្យខ្ទេចខ្ទីបានដោយសារតែវាត្រូវបានប្រេះស្រាំរួចទៅហើយដោយបន្សល់នូវភាពរញ៉េរញ៉ៃសម្រាប់លោកជូបៃដិនបោះសម្អាតទៅវិញប្រទេសទាំងពីរនៅតែបន្តរងគ្រោះពីការមិនទុកចិត្តគ្នាទៅវិញទៅមកដោយសារតែប្រព័ន្ធនយោបាយខុសគ្នាហើយមន្ត្រីសហរដ្ឋអាមេរិកនិងសមាជិកសភាមួយចំនួនឥឡូវនេះបានប្រើពាក្យគណបក្សកុម្មុយនីស្តចិនជាញឹកញាប់នៅក្នុងការនិយាយយោងទៅកាន់ប្រទេសចិនរដ្ឋបាលសហរដ្ឋអាមេរិកបានធ្វើការវាយប្រហារជាថ្មីទៀតលើមនោគមវិជ្ជារបស់គណបក្សកុម្មុយនីស្តចិនប៉ុន្តែថ្នាក់ដឹកនាំចិននៅនោះវិញដោយផ្អែកលើភាពជឿជាក់4របស់ខ្លួនដែលបានប្រកាសឲ្យដឹងរួចហើយគឺបានបង្កើតនៅទំនុកចិត្តបន្ថមថយឡើយថាសហរដ្ឋអាមេរិកកំពុងធ្លាក់ចុះហើយថាចិនកំពុងឈានទៅចំណុចកណ្ដាលនៃឆាកនយោបាយសកលលោករដ្ឋបាលលោកជូបៃដិនទំនងជានឹងធ្វើឲ្យបញ្ហាសិទ្ធិមនុស្សក្លាយទៅជាបញ្ហាសំខាន់មួយដោយសារតែស្ថានភាពបច្ចុប្បន្ននៅស៊ីនជៀងនិងហុងកុងនោះ
ហើយសភាមិនអាចបត់បែនបានរបស់រដ្ឋាភិបាលចិនលើអ្វីដែលខ្លួនចាត់ទុកថាជាបញ្ហាអធិបតេយ្យភាពដូចជាកោះតៃវ៉ាន់និងទីបេបានធ្វើឲ្យមានការលំបាកក្នុងការសម្រុះសម្រួលជាមួយនឹងសហរដ្ឋអាមេរិកខណៈពេលនេះលោកโจ Biden អាចនឹងមិនសូវធ្វើឲ្យមានការប្រឈមមុខហើយនឹងធ្វើឲ្យមានស្ថិរភាពក្នុងកម្រិតណាមួយឡើយនៅក្នុងគោលនយោបាយសម្រាប់ប្រទេសចិនរបស់គាត់នោះវាដូចជានៅឆាប់ពេកណាស់ឡើយក្នុងការគូររូបភាពដ៏ស្រស់ស្អាតនៃទំនាក់ទំនងទាំងពីរសម្រាប់ពី3ឆ្នាំខាងមុខមនុស្សជាច្រើនបានលើកឡើងថាលោកโจ Biden អាចនឹងវិលទៅរកពហុភាគីនិយមវិញហើយធ្វើការជាមួយនឹងសម្ព័ន្ធមិត្តនិងដៃគូអាមេរិកទាំងឡាយឡើងវិញដើម្បីដោះស្រាយបញ្ហាប្រឈមចំពោះចិនហើយការចុះហត្ថលេខាលើភាពដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយក្នុងតំបន់គឺជាកតិកាសញ្ញាពាណិជ្ជកម្មសេរីធំបំផុតរបស់ពិភពលោករាប់បញ្ចូលទាំងចិននិងសម្ព័ន្ធមិត្តអាមេរិកជាច្រើនដែលធ្វើឲ្យមានការគិតថាអភិក្រមមួយបែបនេះអាចនឹងមិនមានប្រសិទ្ធភាពទេដោយសារតែប្រទេសទាំងឡាយបាននៅឆ្ងាយពីគន្លងសេដ្ឋកិច្ចសហរដ្ឋអាមេរិកទៅហើយនោះការផ្លាស់ប្ដូរមនុស្សនិងមនុស្សបង្កើតជាមូលដ្ឋានដ៏រឹងមាំនៃទំនាក់ទំនងទ្វេភាគីហើយជាអកុសលរដ្ឋបាលលោកដូណាល់ត្រាំបានបញ្ចប់កម្មវិធីមួយដែលមានឈ្មោះថា Fulbright និង Peace Corps នៅប្រទេសចិនហើយបានដាក់ការរឹតបន្តឹងលើនិស្សិតនិងសិស្សចិនដែលកំពុងធ្វើការស្រាវជ្រាវវិទ្យាសាស្ត្រនៅសហរដ្ឋអាមេរិកទៀតប្រទេសទាំងពីរក៏បានប្រគួតប្រជែងគ្នារហូតដល់ថ្នាក់បណ្ដឹងអ្នកសារព័ត៌មាននិងកំហិតប្រតិបត្តិនៃបណ្ដាញសារព័ត៌មានរបស់គ្នាទៅវិញទៅមកទៀតផងហើយក្នុងនោះសហរដ្ឋអាមេរិកតែងតែមានការព្រួយបារម្ភអំពីការដែលអាចនឹងត្រូវបានជំនួសដោយប្រទេសចិនក្នុងនាមជាមហាអំណាចនៃពិភពលោកផងដែរការកើនឡើងនៅប្រជាជននិយមនៃសហរដ្ឋអាមេរិកនិងការអះអាងកាន់តែខ្លាំងឡើងរបស់ចិនបានក្លាយជាកម្លាំងដ៏សំខាន់រុញច្រានឲ្យប្រទេសទាំងពីរឈ្មោះទៅរកការប៉ះទង្គិចគ្នាការផ្លាស់ប្ដូរថ្នាក់ដឹកនាំក្រុងវ៉ាស៊ីនតោនផ្ដល់នូវកាលានុវត្តភាពសម្រាប់ការវាយតម្លៃឡើងវិញមួយចំនួនអំពីទំនាក់ទំនងដែលកំពុងធ្លាក់ចុះប៉ុន្តែផ្លូវនៅខាងមុខនៅតែមានសភាពរដិបរដប Land បដាមជីវិតរីករាយនិងជោគជ័យនៅទីនេះ Iron Man អ្នកឯកទេសបើកបរលើស្ថានភាពផ្លូវលំបាក Top 1ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Iron Man អ្នកឯកទេសបើកបរលើស្ថានភាពផ្លូវលំបាក Sketcher ម៉ាកស្បែកជើងល្បីរបស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ